សុន្ទរកថាជាទីមេត្រីនៅថ្ងៃសុក្រសប្តាហ៍នេះប្រធានាធិបតីអាមេរិកលោក Joe Biden បានឲ្យដឹងថាសហរដ្ឋអាមេរិកនឹងចាប់ក្រុមលេខបច្ចេកវិជាផលិតវ៉ាក់សាំង COVID-19 ជាសកលតាមរយៈអង្គការសុខភាពពិភពលោកនេះបាទតាមការជិះផ្សាយដោយទីភ្នាក់ងារ Reuters នាថ្ងៃទី13ខែឧសភាឆ្នាំ2022 ប្រធានាធិបតីสหរដ្ឋអាមេរិកលោក Joe Biden បាននិយាយនៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះថាសហរដ្ឋអាមេរិកនឹងចែករំលែកបច្ចេកវិទ្យាដើម្បីផលិតវ៉ាក់សាំងកូវីដ -19 តាមរយៈអង្គការសុខភាពពិភពលោកហៅកាត់ថា WHO ហើយគំពងពង្រឹងការចែកចាយឧបករណ៍តេស្តរហ័សក៏ដូចជាការបដល់ការព្យាបាលដល់ប្រជាជនអាមេរិកដែលលំដាប់ក្នុងការទៅទល់បានការព្យាបាលនេះបើយោងតាមការចុបផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី13ខែឧសភាឆ្នាំ2022ក្នុងសនតរកម្មនៅ ទីបាក់កិច្ចប្រជុំកំពូលពិភពលោកលើកទី2ស្ដីពីជំងឺកូវីដ -19 លោក Biden បានថ្លែងថាសហរដ្ឋអាមេរិកកំពុងប្រឹងប្រែងចែករំលែកបច្ចេកវិទ្យាសុខាភិបាលដែលជាកម្មសិទ្ធិរបស់រដ្ឋាភិបាលអាមេរិកទៅកាន់ពិភពលោកលោក Biden បានបញ្ធាំថាសហរដ្ឋអាមេរិកនឹងផ្តល់វិភាកតិនបញ្ធាំចំនួន200លានដុល្លារដល់មូលនិធិសុខាភិបាលសកលសម្រាប់ការត្រៀមខ្លួនដើម្បីឆ្លើយតបនឹងជំងឺរាតត្បាតផ្សេងៗនាពេលអនាគតរបស់ធនធានគីពិភពលោកដែលនាំឲ្យវិភាកតិនសរុបរបស់អាមេរិក នឹងមូលនិធិនេះកាន់ដល់450លានដុល្លារក៏បញ្ជាក់ថាកិច្ចប្រជុំដល់រមគ្នាធ្វើជាមជ្ឈមចាក់ផ្ទះដោយសហរដ្ឋអាមេរិកបេលីអាឡម៉ង់ឥណ្ឌូនេស៊ីនិងសេនីហ្គាល់ក្រោមការចូលរួមពីប្រទេសចំនួន14ទៀតរួមជាមួយស្ថាប័ននិងអង្គការផ្សេងៗត្រូវបានរៀបចំឡើងដើម្បីពិភាក្សាអំពីកិច្ចខិតខំប្រឹងប្រែងបัญចប់ជំងឺរាតត្បាតកូវីដ -19 និងត្រៀមឆ្លើយតបចំពោះការគម្រាមកំហែងផ្នែកសុខាភិបាលនាពេលអនាគត